បាទសួស្តីថ្ងៃនេះយើងមករៀនអំពី limit ទាំងអស់មាន4លំហាត់ហើយ limit នេះគឺជាប្រភេទលំហាត់ដែលវាធ្លាប់ចេញប្រឡងនៅក្នុងវិស័យសុខាភិបាលបាទអញ្ចឹងជាងមើលទាំងអស់គ្នាគឺ4លំហាត់នេះយើងមាន12បន្ទុកបាទអញ្ចឹងឧទាហរណ៍ដូចជាលំហាត់កហើយមើលដូចជាលំហាត់កគឺធានាគឺជាងមានតង់សង់តង់សង់ x លើសនេះតង់សង់ x ដក sin x ទៅលើ x គីបបាទអញ្ចឹងយើងដាក់មកដំណោះស្រាយស្រាយកយើងមាន limit x ខិតជា0បាទតង់សង់ x ដក sin x នៅលើ x គីបបាទអញ្ចឹងវាមានរាង0លើ0ដោយសារតង់សង់0ស្មើ0ហើយ sin 0ស្មើ0 x គីបក៏ស្មើ0អញ្ចឹងលំហាត់នេះទីមួយគឺអ្នកនរគ្នាត្រូវដឹងពីរូបមន្តរបស់តិកលមេសិនថាបើយើងមាន limit x ខិត0នៃ sin នេះ k x បាទនៅលើ k នៃ x ដូចគ្នាគឺវាស្មើនឹង1បាទអញ្ចឹងយើងត្រូវបំបែកតង់សង់បាទជាងបំបែកតង់សង់ទៅតាមរូបមន្តរបស់តង់សង់គឺមានរូបមន្តស្មើនឹង sin នេះ x ចែកនឹង cos x បាទហើយដក sin x នេះមកវិញបាទអូខេមកលើ x គីបតោះមកយើងត្រូវភាគបែងវាខាងលើយើងត្រូវភាគបែងវាខាងលើទៅវាបានទៅជា sin x ដក sin x បាទគុណនឹង cos x នៅលើ cos x បាទហើយពាក្យបែងមកយើងគឺ x គីបដដែលបាទហើយបន្តមកទៀតយើងធ្វើការទាញបាទទាញ sin x ជាកតាបាទជាងយើងទាញ sin x ជាកតាមកវាទៅជា sin x កតាឲ្យ1